សុំបិទឆាកក្រឹមនេះដោយសារតែឥឡូវខ្ញុំជួបនារីត្រូវកាន់ដៃរួមផ្លូវកំដរទោះបីជាមានគេប្រាប់រឿងអតីតអូអាប់នឹងជាមនុស្សល្អមិនល្អបច្ចុប្បន្នខ្ញុំសាងស្នេហ៍ស្មោះសរមិនស្ដាយក្រោយឡើយដែលខ្ញុំរីក្រុមមុំបងអើយកូនក្រុមមុំបងអើយបងព្រមតែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតាពេលសំគិនផ្ទឹមនឹងចម្រៀងចងដៃពីរស់នៅហេតុអ្វីបែរជាហូតមេត្រាកូនក្រុមមុំបងអើយកូនក្រុមមុំបងអើយបងមិនមែនជាមនុស្សស្រីល្អអត់ខ្ចោះឬក៏អស់ចាតែខ្ញុំព្រមស្ម័គ្រចងចំណង5ប្រការអរគុណម៉ាក់និងប៉ាញញឹមហើយជួយពោកូនផ្លូវជីវិតនេះខ្វែងខ្វាត់វ័យម្លេះគ្មានភ្លើងស្ទប់ទេត្រជាក់ក្តៅយ៉ាងណាក៏ខ្ញុំត្រូវតែចេះមើលថែគ្នារៀងរៀងខ្លួនរស់នៅជាជីវិតគូទោះហត់នឿយតស៊ូក៏ត្រូវសន្តោសសំដនថែរក្សាគ្នារហូតដល់កូនគឺចិត្តមិនអាចផ្លាស់ប្ដូរឡើយណាកូនក្រុមមុំបងអើយកូនក្រុមមុំបងអើយអូនព្រមតែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតាពេលសំពះផ្ទឹមឬចម្រៀងចងដៃពីរស់នៅហេតុអ្វីបែរជាហូតមេត្រាកូនក្រុមមុំបងអើយកូនក្រុមមុំបងអើយជាមនុស្សស្រីល្អអត់ខ្ចោះឬក៏អស់ចាតែខ្ញុំប្រងស្ម័គ្រចងចំណង5ប្រការអរគុណម៉ាក់និងប៉ាញញឹមហើយជូនពរគុណខ្វែងខ្វាត់វ័យម្លេះគ្មានភ្លើងស្ទប់ទេត្រជាក់ក្តៅយ៉ាងណាក៏ខ្ញុំត្រូវតែចេះមើលថែគ្នារៀងរៀងខ្លួនរស់នៅជាជីវិតគូទោះហត់នឿយតស៊ូក៏ត្រូវសន្តោសសំដនថែរក្សាគ្នារហូតដល់កូនគឺចិត្តមិនអាចផ្លាស់ប្ដូរឡើយណាក្រុមមុំបងអើយកូនក្រុមមុំបងអើយបងព្រមតែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតាពេលសំពះផ្ទឹមឬចម្រៀងចងដៃពីរស់នៅហេតុអ្វីបែរជាហូតមេត្រាកូនក្រុមមុំបងអើយកូនក្រុមមុំបងអើយបងមិនមែនជាមនុស្សស្រីល្អអត់ខ្ចោះឬក៏អស់ចាតែខ្ញុំប្រងស្ម័គ្រចងចំណង5ប្រការអរគុណម៉ាក់និងប៉ាញញឹមហើយជូនពរគុណកូនក្រុមមុំបងអើយកូនក្រុមមុំបងអើយបងព្រមតែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតាពេលសំពះផ្ទឹមឬចម្រៀងចងដៃពីរស់នៅហេតុអ្វីបែរជាហូតមេត្រាកូនក្រុមមុំបងអើយកូនក្រុមមុំបងអើយអូនមិនមែនជាមនុស្សស្រីល្អអត់ខ្ចោះឬក៏អស់ចាតែខ្ញុំប្រងស្ម័គ្រចងចំណង5ប្រការអរគុណម៉ាក់និងប៉ាញញឹមហើយជូនពរគុណThank you.
ดกายกอนกำลาอ่อนเอ้ยกอนกำลาอ่อนเอ้ยบ้องครั้นตายจีมนุษย์ประมาณนี้ได้สามัยธรรมดาเปิดสมเพียงจำเลยจำเรียงเจ้าใดไปรู้หน้าหัดไว้ใบจีโฮตตึกเนตากอนกำลาอ่อนเอ้ยกอนกำลาอ่อนเอ้ยบ้องมันแม่นจีมนุษย์ประมาณอ้ออัดเชื่อหรือก็อ้อจ้าตายเพียงพร้อมสมัครจองจำนองประประกาพอคนมัดนึงปาญาญมเฮยจูนปอกอนพลอยชีวิตนี้ควายควัดไว้มลังเขมียนเพลินสต๊อปเตตรอเจ๊กได้ยังนึกก็ขยมตรึตาเจ๊มือท้ายขมีรีลิงคลวนรวมในชีชีวิตกูตุหดเหนื่อยต่อสู้ก็ตรึสนองสนดงสาคนี้รอฮอดดาวก่อนคือมันอายเพลิบโดยจิตลายนากอนกำลาอ่อนเอ้ยกอนกำลาอ่อนเอ้ยบ้องครั้นตายจีมนุษย์ประมาณนี้ได้สามัยธรรมดาเปิดสมเพียงจำเลยจำเรียงเจ้าใดไปรู้หน้าหัดใบใบจีฮอดตึกเนตรากอนกำลาอ่อนเอ้ยกอนกำลาอ่อนเอ้ยชีมนุพร้อมอ้ออัดเชียวหรือก็อ้อจ้าตายเขียมพร้อมสมัครจองจอมนองพรำพร้อกาพอคนมัดนึงปาญาญมเฮยจูนพอก่อนสมบัญชาตรมนี้ดอยสาตายเลิกยมจูบนิรีเตรกันได้รวมเพลือก้มดอตวงใบชีมีนเกยพรำเรื่องอดัดอูอับมิงจีมนูลออมันลอปัจจุบันขยมสังสนายสมอกสอมันสนายกร้อยลอยได้ขยมรีบกาก้นกรมมบองเอ้ยก้นกรมมบองเอ้ยปนกรมตายชีมนุษย์ไรมันเนี่ยได้สามัญธรรมดาเปลี่ยนสมเป็นตึมลือจำเรียงจองใดไม่รู้ละหายไวบาจีโหตึงเนตราก้นกรมมบองเอ้ยก้นกรมมบองเอ้ยปนมันแมนชีมนุษย์ไรอ้อจำหรือก็อ้อจ่า
តែខ្ញុំព្រមស្ម័គ្រចងចំណងប្រាំប្រការអរគុណម៉ាក់និងប៉ាញោញឹមហើយជូនពរគុណផ្លូវជីវិតនេះខ្វែងខ្វាត់វ័យម្លេះគ្មានភ្លើងស្ទប់ទេត្រជាក់ក្តៅយ៉ាងណាក៏ខ្ញុំត្រូវតែចេះមើលថែគ្នារៀងរៀងខ្លួនរស់នៅជាជីវិតគូទោះហត់នឿយតស៊ូក៏ត្រូវសន្តោសសំដូនថែរក្សាគ្នារហូតដល់កូនគឺចិត្តមិនអាចផ្លាស់ប្ដូរឡើយណាកូនក្រមុំបងអើយកូនក្រមុំបងអើយបងខ្លួនតែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតាពេលសំពេញផ្ទឹមឬចម្រៀងចងដៃពីរស់ណាស់ហេតុអ្វីបែរជាហូតទៅមេត្រាកូនក្រមុំបងអើយកូនក្រមុំបងអើយបងមិនមែនជាមនុស្សស្រីល្អអត់ខ្ចោះឬក៏អស់ចាតែខ្ញុំប្រងស្ម័គ្រចងចំណងប្រាំប្រការអរគុណម៉ាក់និងប៉ាញោញឹមហើយជូនពរម្លេះគ្មានភ្លើងស្ទប់ទេត្រជាក់ក្តៅយ៉ាងណាក៏ខ្ញុំត្រូវតែចេះមើលថែគ្នារៀងរៀងខ្លួនរស់នៅជាជីវិតគូទោះហត់នឿយតស៊ូក៏ត្រូវសន្តោសសំដូនថែរក្សាគ្នារហូតដល់កូនគឺចិត្តមិនអាចផ្លាស់ប្ដូរឡើយណាក្រមុំបងអើយកូនក្រមុំបងអើយបងខ្លួនតែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតាពេលសំពេញផ្ទឹមឬចម្រៀងចងដៃពីរស់ណាស់ហេតុអ្វីបែរជាហូតទៅមេត្រាកូនក្រមុំបងអើយកូនក្រមុំបងអើយបងមិនមែនជាមនុស្សស្រីល្អអត់ខ្ចោះឬក៏អស់ចាតែខ្ញុំប្រងស្ម័គ្រចងចំណងប្រាំប្រការអរគុណម៉ាក់និងប៉ាញោញឹមហើយជូនពរគុណកូនក្រមុំបងអើយកូនក្រមុំបងអើយបងខ្លួនតែជាមនុស្សស្រីម្នាក់ដែលសាមញ្ញធម្មតាពេលសំពេញផ្ទឹមឬចម្រៀងចងដៃពីរស់ណាស់ហេតុអ្វីបែរជាហូតទៅមេត្រាកូនក្រមុំបងអើយកូនក្រមុំបងអើយបងមិនមែនជាមនុស្សស្រីល្អអត់ខ្ចោះឬក៏អស់ចាតែខ្ញុំប្រងស្ម័គ្រចងចំណងប្រាំប្រការអរគុណម៉ាក់និងប៉ាញោញឹមហើយជូនពរគុណប្រាំប្រការអរគុណម៉ាក់និងប៉ាញញឹមហើយជូនពរ
្រឹកទៅ